ពុរេប្រវត្តិសាស្ត្រខ្មែរគឺជាសម័យកាលដ៏យូរលង់ណាស់មកហើយដែលពេលនោះមនុស្សពុំទាន់ចេះបង្កើតទូអក្សរសម្រាប់កត់ត្រាហេតុការណ៍អ្វីនៅឡើយនោះទេដើម្បីសិក្សាអំពីពុរេប្រវត្តិខ្មែរយើងក៏ត្រូវសិក្សាអំពីទឹកដីខ្មែរផងដែរនៅភូមិភាគអាស៊ីអាគ្នេយ៍កាលពីមុនធ្លាប់មានពំនឹងភ្នត់កាលេដូជីងឬកាលេដុងនិងពំនឹងភ្នត់អេសិនជីង ដែលធ្វើឲ្យផុសឡើងនៅកំពង់រៀបនិងជួបភ្នំនានាពីពេញប្រទេសខ្មែរសព្វថ្ងៃនេះបន្ទាប់មកក៏បានលិចទៅវិញដោយទឹកសមុទ្រនៅសាក់ទី3នៅសាក់ទី4ដីក៏ផុសចាប់ពីភូមិភាគហែមណាពីនរហូតដល់អាស៊ីអាគ្នេយ៍ទាំងមូលដីខ្មែរក៏ដុះឡើងពី 630ឆ្នាំមុនគ្រិស្តសករាជទឹកសមុទ្របានញៀចថយពី130ដល់180ម៉ែត្របើប្រៀបទៅនឹងកម្ពស់ទឹកសមុទ្រសព្វថ្ងៃនេះអ្នកភូកវិទូខ្លះបានយល់ថាកាលនោះគ្មានសមុទ្រខណ្ឌភូមិភាគឥណ្ឌូចិននិងប្រជុំកោះទ្វីបឥណ្ឌាស្ថិតនៅជាប់គ្នារហូតគ្មានសមុទ្រខណ្ឌដូចយើងសព្វថ្ងៃនេះនោះទេ នៅប្រមាណ15,000ឆ្នាំមុនគ្រិស្តសករាជទឹកសមុទ្រជូបានកម្ពស់15ម៉ែត្រដែលបណ្ដាលឲ្យកើតទឹកដីកម្ពុជាក្រោមនិងវាលទំនាបប្រទេសខ្មែរបានលិចទៅក្នុងទឹកទៅវិញនៅសតវត្សរ៍ទី3មុនគ្រិស្តសករាជទឹកសមុទ្របានញៀចទៅវិញបន្តិចម្ដងៗក្លាយជាដីសណ្ដបន្តដេញតាមទឹកសមុទ្រស្រក គេអាចដឹងព្រឹត្តិការណ៍ផ្សេងៗក្នុងសម័យបុរេប្រវត្តិតាមការសិក្សាលើគ្រោងឆ្អឹងមនុស្សប្រដាប់ប្រដាសម្ភារៈកំទេចសំណល់គ្រប់បែបយ៉ាងដែលមនុស្សចំនួនមុនបានបន្សល់ទុកនៅប្រទេសកម្ពុជាយើងមានស្ថានីយ៍បុរេប្រវត្តិសាស្ត្រសំខាន់ៗដូចជាស្ថានីយ៍បុរេប្រវត្តិសម្រោងសែននិងអន្លង់ផ្ដៅស្ថិតនៅខេត្តកំពង់ឆ្នាំងស្ថានីយ៍បុរេប្រវត្តិមលុប្រៃស្ថិតនៅខេត្តព្រះវិហារ ស្ថានីយ៍បុរេប្រវត្តិឡាងស្ពាននៅក្នុងស្ថានីយ៍បុរេប្រវត្តិទាំងប៉ុន្មាននេះគេបានជីកកាយដីរកឃើញប្រដាប់ប្រដាប្រើប្រាស់របស់មនុស្សចំនួនមុនដូចជាពូថៅញញួរពលលាក់ធ្វើអំពីថ្មផ្លែព្រួញផ្លែសន្ទូចច្បូកផ្លែកណ្ដៀវធ្វើពីឆ្អឹងសត្វក្អមឆ្នាំងចានធ្វើពីដីដុតក្រៅពីនេះគេនៅឃើញមានត្រល់ សម្រាប់ត្បាញសម្ពុតឧបករណ៍ដែលធ្វើពីលង្ហិនពុំសូវសម្បូរនោះទេការរស់នៅរបស់មនុស្សនាសម័យបុរេប្រវត្តិដោយសារឧបករណ៍ប្រើប្រាស់ដែលបានរកឃើញនៅតាមស្ថានីយ៍បុរេប្រវត្តិគេអាចសន្និដ្ឋានបានថានៅលើទឹកដីកម្ពុជាយើងមានមនុស្សរស់នៅជាយូរលង់ណាស់មកហើយគឺតាំងពីសម័យយុគថ្មរំលីងមកម្ល៉េះពលគឺតាំងពីសម័យដែលមនុស្សពុំទាន់ស្គាល់លោហៈធាតុហើយយកថ្មមករំលីងធ្វើជាឧបករណ៍ប្រើប្រាស់ប្រចាំថ្ងៃមនុស្ស ចំនួននោះរស់នៅជាក្រុមជាក្រុមដើម្បីទប់ទល់នឹងសត្វសាហាវហើយគេចេះសង់លំនៅឋានជាខ្ទមខ្ពស់ផុតពីដីគេចេះត្បាញសម្ពុតបិទបាំងរាងកាយគេចេះរកស៊ីដោយបបាញ់និងនេសាទតែការដាំដំណាំនិងចិញ្ចឹមសត្វគឺតិចតួចណាស់រីឯប្រពៃណីគេពុំមានសាសនាឬជំនឿអាទិទេពណាមួយនោះទេគេជឿថាខ្មោចលង ហើយជឿលើអ្នកតាកាលណាមានមនុស្សស្លាប់គេយកសពនោះទៅកប់ដោយដាក់ជាមួយនៅប្រដាប់ប្រដាប្រើប្រាស់និងគ្រឿងអលង្ការផ្សេងៗតាមការសិក្សាពុរេប្រវត្តិសាស្ត្រខ្មែរគេអាចដឹងថាអរិយធម៌ខ្មែរជាប់ទាក់ទងនឹងអរិយធម៌ទសេនាស៊ីតាអ្វីទៅជាអរិយធម៌ទសេនាស៊ីអរិយធម៌ពិសេសនេះមានតាំងពីចិននិងឥណ្ឌាមិនទាន់មកដល់ទៅទៀត អាស៊ីអាគ្នេយ៍បានស្គាល់អរិយធម៌នេះរួចទៅហើយអរិយធម៌នេះបានលាតសន្ធឹងពីអាស៊ីខាងត្បូងប្រទេសឥណ្ឌាគីណេថ្មីនិងចិនខាងត្បូងចាប់ពីទន្លេឆាងជៀងចុះក្រោមដោយសារតែអរិយធម៌ទាំងនេះមានលក្ខណៈដូចគ្នាក៏ឲ្យឈ្មោះថាអរិយធម៌ទសេនាស៊ីឬអាស៊ីខាងត្បូងឬអរិយធម៌ខ្ចរដូវដោយលោកអែមហូកាតនិងលោកភីមូ ឃើញដូចគ្នានៃជំនឿនិងពិធីមូលដ្ឋានក្នុងភូមិភាគអាស៊ីខ្ចររដូវនេះ
Đói kê mình đang thả, ở viên mộc bên hả, kê có bàn oi sở mật tài cảm bì. Tí mùi, nẹ khá dô thả, miên ẩm bồ mà nụ mùi. Rực chứ rán nâu ẩn đu chân, nâng lời có, bàn hô chô bà tiền đìa, môn bụ à mộc đòl. Tí bì, khá tiết dô thả, bụ trô vật rư á bàn rôn chân. Bụ nẹ sọc đám mộc càn tư kháng thức bụng, rư kháng cạt. Hỏi thư đồng ná thầy cần đủ chân nâng bà chôm cỏ, áng xô linh. Cô xâm khăn nây ả rây thỏa, tiệm sẽ nà xí cử. Trong phút này xong bà rẻ, chết phương sài bà xà, chết vị thi bình châu tức nông sài, chết bà cô cổ bầy, nâng phương bà đá phương sài khla. Chết lo lô hạ thiệt, tốt trong niên kháng ni viên chỗ. Ả rây thỏa ní bám sọp sài rồi hốt đòn cỏ, mà đá cà xà, hỏi khla tiết. Tha ra hốt đo bà chung có chạp bọn tiệt. Tùm nè tâm nón xâm an lơ bà đà bộ rê bà bọt. Phía xá nâng rộp bàm bà bây này. Mù là hết bàm sọp xài. Đôi chân nè, mốc bì miên ca dốt đơn ông bì phiếp chá lạc nỉ. Này cho rộp đời. Chôn chít khám ai nâng xâm mây bà rê bà bọt. À nà vọt chùm nưa của rốt bà bẹo bà rọt đôn tà. Hỏi thơ sà kà rạ bô chí nè ta mà chá tức mà chá đầy. Chia thông vơ đại ác, ôi dốt bàn thả. Nước nông bà tế mùi đài tức nâng đầy. Mình ách cắt bắt đáy bì khí nha bàn. Hỏi hạ đồ chì. Chờ lốc lý lòng. Chọc khí nha tâu nâng mịt. Nông cùng nất chạc vào đồ ở chà mùi. Mình nụ chôn đầm. Dù tha mà nụ xa lạp tớ mình sâu nụ tỷ. Cứ nâng tớ chạp chiếc chì thamay bà đoàn tiết. Phụ khám ai lơ nơ đồng bọn khá bông rịp. Có miên chùm nửa bạp nịch đài. Kế chai bà lân chế bầy. Cứ bà bà lưng tội, chênh bì khá luôn mà nụ bê xa lập. Nâng bà lưng khá tiết, chênh bì khá luôn mà nụ bê xa lập hỏi bà mùi khai. Bê kê cọp, kê tánh đã bà đà, rộp bà mà nụ xa lập, ôi tơ chìa mùi đâm bây ở bà, rộp bà thèng nụ tỏ tự tiết. Đôi khám ai xa mai ở lực đài, nâng bê lưng mà nụ xa lập, kê tánh rịp bàn lòng. Đâm bây bà kênh bà sáng, đâm bây ưu tức đoàn nẹ xa lập. Bà tam ca xa rao chí riêu. Rồi bỏ nẹ bộ rê bỏ vọt với tù. Kê tha mà nụ chuồn nụ. Chô chất đã bình chô khám mòi khăn nông rò lò. Rước cơ rong thơm mọt đồl. Đói đã oi sọp ăn cùi. Tùm luộp ní khơi miên mọc đò sọp thằng ngày nì. Tài ca nà miên nè sạp. Kê tài nhọc thiệt nụ. Đã khăn nông cao. Tùm nông cao nì. Khlai bì rò lò nụ. Hói mơ tử. Bần tốp mò kê dốc bình chô khăn nông chạy đầy. Chùm nương nụ sạp mình sâu nì. Bạn đặt đà mặc đò sân cung khám ai xa mãi lời. Đôi chỉ cả thử bón lang nẹ đồn. Nẹ ta đi. Đói kê miên châm nửa. Thà nẹ đại sạp tiền ngọt nụ. Nơi chăm thay ra xa con trai kê chỉ nịch. Thư anh châm nửa bạp ní. Nơi miên khăn ông sân cung khám ai. Tạm chôn ạ bọt sọc xa chăm ca nở lời. Bụ khám ai lỡ có miên châm nửa bạp ní phong đại. Ta kê hai nẹ ta. Thà bre tờ vinh. Châm nửa ní có trời khăn nâng sát nà. Đại bàn mặc đò lòng bì ca sạp. Hỏi ca tờ vinh. Bọn tay chùm nưa bà lưng, nâng vịnh nhìn, vì mình đôi khả nếp bệnh nửa tỷ. Tại vì ai xâm rộp, tớ chỉ mũi nẹ sọc đàm khả mại bàn. Đôi tu giang bị thịt bọn phụ chôm bẩn, cứ chỉ ca xâm dô khả nếp rộng viên chùm nưa khả mại đàm, nâng bồ tà sát nà. Mà nụ chùm nón đám dô thả, cần là anh cổ rộp bộ chí tay anh tài nơi tì kủ, đôi chìa phân nông chìa đàm. Đói xa tại tu sản nạ bạp này hỏi, tớp ai miên ca co sang ra sát phân nông. Chiết bần thuộc vị tù, đội lô khóa rít, chết và tệ. Dù tha bà sát phân nông cứ chia đầm nàng ai phân nông, ai lưng đầm nàng ai nẹ ta này anh. Chùm nư mùi tiên rộ bọc mạch đám cứ ca cổ rúc, tê và đá đầy. Bị bụt đầy bàn bắt đó nơi sợ ẩn có chi ở hạ đào sông khăn. Đội chân nét kê khơi nhờ rùm lực láng tam rì dịa, bị thị bón trọt bè nàng cổ. Đói lại chăm phu ca bà sát tệ tôn khỉ, phía xa kê bằng cát biếc. Đói bà bọt đám rư phân nọt đám, rư bọ bẹ bọt, bọt chrech rư phân nọt chrech, rư áp bìa bọt, nâng bọt chồng, rư phân nọt chồng, rư bà chai bọt. Trong buộc khám ai dương bọt đám, nâng bọt chrech, khơi miên mục đò sọp thằng ngày nì, đai bà cóp đòi cơ buôn chấp bắp chấp bá luật nè. Tám rồi dẹp bộ rê bộ vọt khám ai, kê bông toàn khơi nhỏ vơi ở đất đọt khăn nô tỷ. Trong buộc dục thơm mổ, kê rô khơi nhỏ đàn khlạc lạc đài. Nơi chân nào mùi bọn bàm bồn rồi học sắp bầy, lục ý sơ rình, bàn rô khơi thơm mò trang nơi chân lò, khát cổ chế, nâng khát sẵn trành.
Krau pinu ke rok khoei neu dombon angkor khla dai. Hoi ke rok khoei sthani chumnuon 6 tiet dai tiet tong ning yok thmo romling lie loha thiet mok do sop thngai ni. Samrong san chea sthani neu kampong chnang pai khang cheung bang tonle sap. Sthani ni mien kampo 5 mat tei krola 6000 mat krola. Rok khoei doi lok rok khwe neu chnam 1876. Hỏi bỏ bùm sái nơi chân nào 1874. Hỏi bắn to một, miên bây nẹ tiệt, cứ lục mô rả, nơi chân nào 1874. Lục ai mô ni nhì, nơi chân nào 1904. Nâng lục mong xùi, nơi chân nào 1904, nơi chân nào 1907. Bạn thử cả rục rốc nơi tì nụ tiệt. Cả rốc khai nì, cứ chi châm hiên đồng bốn nơi bộ rê bộ vót Asi ạc nì. Đói lại ăn lông bắt đầu, cứ chia sthani nơi chồng ngay 30 km phía akne pi sầm rong sen miên prada đối sthani khang lơ đài lục mong sui chia nẹ rok khơi sthani ni nơi chnam 1902 mà lục prey sthat nơi khang chieng khat prabihia đài rok khơi đài lục pe lovi nơi chnam 1947 sthani ni thmey chieng sthani khang lơ tiang pi pru ke rok khơi opako thvơ ampi loha กระทรวงวัฒนธรรมนั้นสกอบัญชีไลซิดนี้ในประเทศออสเตรเลียบ้านเฟอร์กำนายสังครูปีลึกการศึกษาสารีระวิเชียบังหายถ่าพโนบัญชอสอบมนุษย์จำตุงนึงโกนเขมรรวมนึงสำนักบันลองซับโดยเชียจะอังสัตอังกัมอาลังกาสำรัดจังกรองคณะอัมบ๊อวัดเท่าทวีอัมปีได้นังพิษและนังแหละไอสถานีกุกทริลภูมิคมบันทีชมาสตรอกทมอปุ ស្ថិតនៅប្រាំគីឡូម៉ែត្រភីអេសានប្រាសាទបន្ទាយឆ្មាររកឃើញឆ្នាំ2006ហើយក្រសួងវប្បធម៌បានធ្វើកំណែផ្លូវការនៅឆ្នាំ2012ពេលរាជរដ្ឋាភិបាលស្ថាបនាផ្លូវជាតិលេខ 56វៀងហើយចំលើភ្នំសពដែលរកឃើញ6មានបញ្ចុះសំណែនស្រដៀងនឹងភូមិភីដែរតែថែមមានវត្ថុធ្វើអំពីមាសនិងរកឃើញកាកសំណល់ ពពុកចងខ្ចៅក្រុមលក្ខណៈមួយវិញទៀតស្ថានីយ៍ប្រវត្តិសាស្ត្រភូមិស្នៃស្ថិតនៅឃុំរហាលស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យជាកន្លែងលក់សពមួយយ៉ាងធំធេងបំផុតក្នុងព្រះរាជាណាចក្រកម្ពុជាសារៈសំខាន់នៃស្ថានីយ៍នោះគឺស្ថិតក្នុងអន្តរកាលចន្លោះរវាងសម័យកាលបុរេប្រវត្តិសាស្ត្រនិងប្រវត្តិសាស្ត្រពលគឺសតវត្សរ៍ទី3និងទី4 មុនគ្រិស្តសករាជដោយករណីពូថៅថ្មរំលេងមួយដែលគេបានរកឃើញជាផតាងស្រាប់និងសតវត្សរ៍ទី4ដល់ទី5ក្រោយគ្រិស្តសករាជវត្ថុបុរាណទាំងអស់នៅទីនោះដែលមកពីរណ្ដៅកំណែទាំង5គឺរណ្ដៅ A រណ្ដៅ B រណ្ដៅ C រណ្ដៅ D និងរណ្ដៅ E ជាស្លាកស្នាមវប្បធម៌ខ្មែរហើយគេពុំអាចស្វែងយល់ពីឫសគល់របស់ជនជាតិខ្មែរយើងបានទេ បានថែមពីនេះស្ថានីយ៍កោះតាមៀស្រាវជ្រាវដោយសាលាបារាំងចុងបពាប្រទេសនៅឆ្នាំ2007នឹងក្រុមឯកសារខ្មែរដែលបង្ហាញនៅរឹសកៅវប្បធម៌ខ្មែរដែលស្ថិតរវាងចុងសម័យថ្មរំលីងនិងសម័យដែកស្ថានីយ៍នេះស្ថិតនៅផ្ទៃខាងក្នុងនៃបារាយខាងលិចដែលសាងសង់ឡើងនាសតវត្សរ៍ទី11នៃគ្រិស្តសករាជមានចម្ងាយប្រមាណជា 1300 ម៉ែត្រពីប្រាសាទមេបុនស្ថានីយ៍នេះជាទួលកប់សពមួយដែលពិបាកនឹងសន្មត់ដោយសារមានទឹកលិចនៅរដូវវស្សាក្នុងកម្ពស់2ម៉ែត្ររបបកំហើញខាងបុរាណវិទ្យាបានឲ្យដឹងថាស្ថានីយ៍ពុរេប្រវត្តិសាស្ត្រដែលរួមមានភ្នូកប់សពមួយមានអាយុកាលចន្លោះពី1800ទៅ900ឆ្នាំមុនគ្រិស្តសករាជដែលជាយុគសំរិទ្ធ រីឯយុគដែកក្នុងតំបន់វិញគឺស្ថិតក្នុងសម័យកាលប្រាំរយឆ្នាំមុនគ្រិស្តសករាជបើយើងលើលទ្ធផលនៃការវិភាគវត្ថុបុរាណនៅស្ថានីយ៍ព្រៃក្មេងដែលស្ថិតក្បែរនោះការតាំងកាលបរិច្ឆេទនេះគឺសំអាងលើលទ្ធផលនៃការធ្វើតាំងអាយុកាលតាមពិធីប្រើប្រាស់កាបូនដប់4សម្រាប់វាស់ជាតិវិជុសកម្មលើសំភារៈវប្បធម៌ ដែលគេបានរកឃើញក្នុងរណ្ដៅចំនួន3មានទំហំត្រឹមតែ100 ម៉ាត្រក្រឡាប៉ុណ្ណោះ
ស្រទាប់ដីខាងលើនៃស្ថានីយ៍កោះតាមៀគឺជាស្រទាប់ដីដែលមានអាយុតិចបំផុតរីឯស្រទាប់ដីនៅខាងក្រោមគឺជាស្រទាប់ដីដែលមានអាយុចាស់ជាងគេបំផុតគេបានរកឃើញនៅឧបករណ៍ប្រើប្រាស់និងគ្រឿងអលង្ការជាច្រើនដែលអាចឆ្លុះបញ្ចាំងនៅប្រពៃណីទំនៀមទម្លាប់ប្រព័ន្ធជំនឿសាសនានិងជីវភាពប្រចាំថ្ងៃពលគឺអាធររបស់ប្រជាជនខ្មែរដែលទើប បានតាំងលំនៅស្ថានក្នុងតំបន់សៀមរាបអង្គរនេះរវាងប្រហែលជាត្រូវបានធ្វើឡើងចាប់តាំងពីប្រមាណ1800ឆ្នាំមុនគ្រិស្តសករាជការផ្លាស់ប្តូរប្រែប្រួលសង្គមវប្បធម៌និងផ្នត់គំនិតជីវចលនិយមទៅជាឥណ្ឌូនិយមក្នុងតំបន់ប្រហែលជាត្រូវធ្វើឡើងចាប់តាំងពីដើមសតវត្សរ៍ទី1នៃគ្រិស្តសករាជបើតាមលោកអាយម៉ូនីញេរកឃើញនៅឆ្នាំ 1901បានឯដឹងថាមនុស្សនៅសម័យសំរងសែនគឺជាបុព្វបុរសខ្មែរសពថ្ងៃនេះដោយសិក្សាតាមបំណែកឆ្អឹងទាំងនោះគេដឹងថាមនុស្សសម័យនោះមានមធ្យមតែមួយហើយមានចិញ្ចើមលយទៀតផងនៅយុគថ្មរំលីងគេដឹងថាមនុស្សចូលចិត្តរស់នៅក្នុងរូងភ្នំភ្នំក្បាលរមាសភ្នំទៀកត្រាំងឬលើកខ្ពង់រាបមនុស្សសម័យមេបត់ក្រោយមកទៀតក៏មករស់នៅខាងជើងបឹងទន្លេសាប សម្រងសែនអន្លង់ផ្ដៅឬខាងជើងបន្តិចទៀតមនុស្សប្រៃមនុស្សទាំងនេះសង់ខ្ទមពីឈើផុតដីដើម្បីជាសត្វសាហាវនិងទឹកជំនន់ឈើដែលគេសង់ផ្ទះបានមកពីយកពូថៅដែលពូថៅនោះធ្វើអំពីថ្មដើម្បីកាប់ស្ថានីយ៍ជាច្រើនគេរកឃើញសំណល់ផ្ទះបាយដូចជាខ្ចៅឆ្អឹងសត្វឆ្អឹងត្រីអំបាញ់ក្អមឆ្នាំងលក្ខណៈលក្ខប្រដាប់ប្រដាប្រើប្រាស់វិញមានក្អម ចានឆ្នាំងពូថៅថ្មប្រដាប់សម្រាប់ដំស្បែកសត្វជាដើមមនុស្សចេះធ្វើស្រែចាប់ពីទន្លេសាបរហូតដល់មលុប្រៃព្រោះគេបានរកឃើញកណ្ដៀវខ្លះធ្វើអំពីឆ្អឹងសត្វខ្លះធ្វើអំពីលង្ហិនពួកគេចិញ្ចឹមសត្វគោនិងជ្រូកសាច់សត្វក៏ជាអាហារចាំបាច់ផងដែរព្រោះគេរកឃើញចុងព្រួញមួយធ្វើអំពីដែកច្រើនទៀតធ្វើអំពីឆ្អឹងនិងការនេសាត្រីផ្លែសន្ទូចធ្វើអំពីឆ្អឹងនិងលង្ហិនមនុស្សចេះត្បាញ គេរកឃើញត្រល់តែមិនដឹងអំពីវត្ថុធាតុដើមយកមកត្បាញនោះទេបើតាមប៉ាន់ស្មានគេថាជាកប្បាសគេមិនដឹងអំពីជំនឿនៅចំនួននោះច្បាស់លាស់នោះទេតែបើតាមការរំលាយសពគេស្មានមើលថាប្រហែលជាដាក់សពអង្គុយចោងហោងហើយគេបំពាក់គ្រឿងអលង្ការឲ្យមានដូចជាកងដៃនិងខ្សែកជាដើមលោកអ្នកស្ដាប់ជាទីមេត្រីយើងសូមបញ្ជាក់ឡើងវិញផងដែរថាប្រជាពលរដ្ឋកម្ពុជា ដែលសម្គាល់ឬហៅខ្លួនឯងថាជាជនជាតិខ្មែរនោះគឺជាមនុស្សមួយក្រុមក្នុងចំណោមពូជសាសអូស្ត្រូអាស៊ីហើយដែលបានមកតាំងទីរស់នៅក្នុងតំបន់ឥណ្ឌូចិននេះតាំងពីសម័យយុគថ្មរំលីងគឺប្រមាណ 15 សតវត្សមុនគ្រិស្តសករាជឯកសារខ្លះបញ្ជាក់ថាមានស្លាកស្នាមតាំងលំនៅនៅតំបន់នេះប្រមាណជា 5000 ឆ្នាំមុនគ្រិស្តសករាជឯណោះក្រុមមនុស្សទាំងឡាយក្នុងអំបូរអូស្ត្រូអាស៊ីនេះ នៅមានរស់រានរហូតដល់សពថ្ងៃនៅប្រទេសភូមាភាគខាងក្រោមហើយនិងនៅតាមជួរភ្នំអាណាមឯលក្ខណៈកាត់ជាមួយធាតមង់ហ្គោលគឺជាការកាត់ឡើងថ្មីៗក្រោយនេះតែប៉ុណ្ណោះក្នុងចំណោមជនជាតិឥណ្ឌូចិនគឺពួកមនុស្សរស់នៅត្រង់ចន្លោះប្រទេសចិននិងឥណ្ឌាប្រជាពលរដ្ឋខ្មែរជាជនជាតិចាស់ជាងគេដែលបានតាំងលំនៅនៅលើទឹកដីរបស់ខ្លួនសពថ្ងៃនេះគឺរហូតមកដល់សតវត្សរ៍ទី13នៃគ្រិស្តសករាជ ទាក់ទាញដោយដែនដីសណ្ដមានជីជាតិវាលទំនាបនិងសមុទ្រផងព្រមដោយការរុញច្រានរបស់ពួកម៉ុងហ្គោលពីប្រទេសចិនមកផងនោះទើបជនជាតិវៀតណាមជនជាតិថៃនិងភូមាបានលេចមុខមកនៅក្នុងតំបន់ឥណ្ឌូចិននេះដោយពួកនេះបានវាយរុញច្រានជនជាតិខ្មែរនិងបងប្អូនរបស់ខ្លួនគឺជាជនជាតិមនឲ្យខ្ទាតពីតំបន់វាលទំនាបមេណាមនិងពីតំបន់វាលទំនាបទន្លេអ៊ីស្រាវតី